ខ្ញុំមកជំនួសដល់ចរន្តត្រីបាទគឺមេខ្ញុំមកធានាបានមកវិញបាទដេកបន្តហោសរោមនោះផ្ទះបាទត្រង់ត្រួតរួចបាទអត់ល្ងួយពេកបងប្អូនយកថ្ងៃយកថ្ងៃមានអីចាំការទៀតបាទនៅដល់ខាងបងនៃអតទេថ្ងៃមុនសន្លប់ដែរយកមិញបាទនៅខាងកំពង់ឆ្នាំងនោះបាទដេកស្អាតបងអរគុណបាទអញ្ចឹងបាទពីតន្ត្រីបាទសមោសរកសុំបាទគ្រប់នឹងជម្រាបសួរ បាទបងវត្តមានបាទអំឡុងលើកទៀតទៅបាទលោកស្រីនៅក្នុងកម្មវិធីបាទឡាគេអត់ថាថ្មីថ្ងៃនេះបាទអរគុណ